លោកនេសាប់រជាទីមេត្រីនៅថ្ងៃពុទ្ធ14កើតខែមិញឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី27ខែមករាឆ្នាំ2021ព្រះមហាធម្មមិលង្ការោច័ន្ទសុជុនព្រះគ្រូចាត់តាការវត្តប្រាសាទស្រះកណ្ដាខ្ចាស់បន្តពីការសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកមិត្តភាពកម្ពុជាជប៉ុនស្រុកមង្គលបុរីអររយៈពេល6ថ្ងៃនឹងការសម្រាប់ព្យាបាលនៅក្នុងវត្តអររយៈពេល3ថ្ងៃកន្លងមកនេះ ដើម្បីឲ្យមុខរបួសឆាប់ជាសះស្បើយលោកគ្រូពេទ្យបានអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ដើម្បីលៀងមុខរបួសប្រកែងព្រះអង្គគ្រូផងដែរដែលឡែកដោយសិក្ដីនឹករលឹកចំពោះព្រះមហាធម្មមាលង្ការោច័ន្ទសុជុនព្រះគ្រូចាត់តិកាវត្តប្រាសាទស្រះកណ្ដាខ្ចាស់នៅក្នុងថ្ងៃនេះមានបុត္្តបរិស័ទអញ្ជើញមកពីក្រុងសេរីសភ័នព្រះអង្គគ្រូអនុគុនស្រុកប៉ නේ ព្រះមន្ត្រីនគរបាលស្រុកប៉ නේ ព្រះបុត္្តបរិស័ទក្រុងសេរីសភ័ន ពុទ្ធបរិស័ទនៅភូមិរៀមសេនាឃុំលវីស្រុកបវលខេត្តបាត់ដំបងពុទ្ធបរិស័ទនៅផ្សាគុតតសតស្រុកអូជ្រៅខេត្តបន្ទាយមានជ័យពុទ្ធបរិស័ទនៅស្រុកសំពៅលូនខេត្តបាត់ដំបងពុទ្ធបរិស័ទនៅសឿស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាខ្ចាស់បានអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូនិងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពហើយដោយឡែកនៅក្នុងវេលាល្ងាចនេះផងដែរ ទោះបីជាព្រះអង្គគ្រូមានអាពាតជើញយ៉ាងណាក៏ដោយក៏ព្រះអង្គគ្រូបាននិមន្តទៅពិនិត្យមើលការងារក្នុងវត្តដែលត្រៀមរៀបចំក្នុងថ្ងៃបុណ្យមែកបោជាស្អែកនេះបុណ្យមែកបោជាគឺជាបុណ្យក្នុងប្រពុទ្ធសាសនាមួយដែលធ្វើឡើងប្ររពธ์ហេតុ២ប្រការគឺទី១ការប្រជុំចាត់រងសន្នបាតនិងសកម្មភាពផ្សេងៗដែលកើតឡើងក្នុងថ្ងៃនោះគឺប្ររពธ์នៅឧទានវេលុវ័នក្រុងរាជក្រឹះ ក្រ ாய் ពេលដែលព្រះអង្គត្រាស់ដឹងបាន9ខែទី2ការដាក់ជុណមិយុសង្ខានៅថ្ងៃសៅរ៍ពេញបរមីខែមិគឆ្នាំរងនៅបវលាចដីចិត្តក្រុងវេសាលីនៅក្នុងមុខមេរៀទិរេតថាមនាលមានចិត្តបាបចូលអ្នកខ្វល់ខ្វាយតិចចោះអំនៅតតនេះ3ខែទៀតតថាគតនឹងប្រែក្លាយហើយសូមប្រគេននឹងជម្រាបជូនថាប្រសិនបើពុទ្ធបរិស័ទចង់ដឹងនឹងសួរសកតព្រះអង្គគ្រូ សមបញ្ជិញមកកាន់វត្តប្រាសាទស្រះកណ្ណាខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងឃុំបោះស្បូវស្រុកប៉ නේ ព្រះខេត្តបន្ទាយមានជ័យក៏ជាជាជូររួមក្នុងបុណ្យមិខាបោជាក្នុងនោះមានការរប ाब ប្រសង់ចំនួន300អង្គផងដែរសោមជួនពោចម្ពោះអាចារ្យឧត្តមលោកជំទាវនិងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានអញ្ជើញមកសូត្រសូកតុកព្រះអង្គគ្រូក្នុងថ្ងៃនេះសោមជួប្រទះនឹងពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសោមអរប្រគុណនិងសោមអរគុណ